បាទសូមគោរពជំរាបសួរអតិថិជនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំសូម review ពីប្រភេទកង់អាគុយមួយគ្រឿងបាទដែលជា brand របស់ e-learning បាទហើយស្តង់ដារបច្ចេកវិទ្យាភ្លើងពីជប៉ុនយើងប្រើយូរមិនឡើងកម្ដៅមិនធ្លាក់ល្បឿនបាទប្រភេទកង់អាគុយនេះគឺបងប្អូនតែងតែសួរខ្ញុំថាបងមានតម្លៃត្រឹម200ជាងដែរ បាទឥឡូវបានវិលមកជួបបងប្អូនហើយបាទតម្លៃធូរថ្លៃហើយយើងធានាពេញមួយឆ្នាំបាទអញ្ចឹងសម្រាប់បងប្អូនដែលតម្រូវការទិញឲ្យកូនកូនជិះក៏ដូចជាបងប្រុសបងស្រីទិញទៅធ្វើការឬក៏ទិញឡើងទិញដើម្បីជិះឡើងផ្សារគឺបងប្អូនអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទក៏ដូចជា Telegram ទៅខាងលើ បាទប្រភេទកង់នេះគឺយើងធានាពេញមួយឆ្នាំហើយបច្ចេកវិទ្យាភ្លើងស្តង់ដាពីជប៉ុនប្រើយូរមិនឡើងកម្ដៅមិនធ្លាក់ល្បឿនបាទអញ្ចឹងខ្ញុំមិនរៀបរាប់អីច្រើនទេ គឺខ្ញុំចាប់ផ្ដើមរៀបរាប់នៅសារៈសំខាន់សំខាន់ទៅលើកង់អាគុយនេះជូនបងប្អូនទស្សនាជាការកម្សាន្តបាទអញ្ចឹងអ្វីដែលពិសេសនោះគឺបំពាក់ទៅដោយស្នាប់ដៃបាទប្រភេទស្នាប់ដៃនេះធំហើយសាច់ទន់ល្មើយតែម្ដងបងប្អូនណាបាទហើយចំពោះកុងទ័រវាគឺប្រភេទកុងទ័រ LED បាទហើយប្រភេទកុងទ័រនេះគឺយើងមានថ្មសញ្ញាថ្មហើយនឹងល្បឿនគីឡូម៉ែត្រនៅក្នុងហ្នឹងហើយនឹងចំនួនភ្លើងបាទអញ្ចឹងភ្លើងវាគឺមាន52វ៉ុលអញ្ចឹងវាលោតនៅខាងលោតនៅខាងលើហើយអានេះល្បឿនវាវារត់ក្នុង1ម៉ោងបានប្រមាណគីឡូម៉ែត្រ បាទហើយអ្វីដែលពិសេសនោះគឺវាបំពាក់ទៅដោយប្រភេទដៃ inox បាទបងប្អូនប្រើមិនឡើងមិនមិនឡើងច្រេះមិនឡើងអីទេបងប្អូនណាបាទហើយអ្វីពិសេសមួយទៀតនោះគឺប្រភេទប្រើសោបាទតាកទាញស៊ីវិល័យមែនតែនហើយនឹងតេឡេ2គ្រាប់បាទប្រភេទសោនេះយើងអាចចាក់ឡុកកង់នៅខាងក្រោយបានចាំតិចខ្ញុំនឹង review ជូនបងប្អូនបាទហើយប្រភេទកង់មួយគ្រឿងនេះ ខ្ញុំធានាថាបងប្អូនយកទៅពិតជាពេញចិត្តតែម្ដងដោយសារអីទី1វាមានសារៈសំខាន់ត្រង់ថាវាបំពាក់ទៅដោយប្រភេទបូមប្រេងបដូរធំបាទបងប្អូនណាបាទទី2វាបំពាក់ទៅដោយកម្លាំងអឺកឡហ្វ្រាំងប្រភេទកឡហ្វ្រាំងធំបាទបងប្អូនប្រើគឺមិនងាយអស់ស្បែកទេហើយប្រសិនបើអស់ស្បែកបងប្អូនអាចដាក់ស្បែកម៉ូតូ Today ក៏បានដែរបាទទី3សាច់តួគឺសាច់តួក្រាស់បាទទី4គឺវាមានឈ្នាន់ជន់ជើង បាទប្រភេទឈ្នាន់នេះបងប្អូនអាចជន់នៅខាងលើក៏បាន នៅខាងក្រោមក៏បានបាទអញ្ចឹងអ្វីដែលពិសេសមួយទៀតនោះគឺនៅផ្នែកខាងមុខនេះយើងអាចដាក់សម្ភារៈផ្សេងផ្សេងដូចជាទូរស័ព្ទដូចជាដបទឹកឬក៏ស្អីក៏បានដែរដែលឲ្យតែបងប្អូនត្រូវការដាក់បាទហើយអ្វីដែលពិសេសនោះវាប្រើភ្លើងបាទវាប្រើប្រើភ្លើង48អាំពែបាទចេញភ្លើង48វ៉ុលហើយប្រភេទប្រើអាគុយ A បូកបាទអាគុយនេះគឺមានសុពលភាពទៅដល់1ឆ្នាំកន្លះទៅ2ឆ្នាំប្រសិនបើបងប្អូនប្រើតាមលក្ខណៈស្តង់ដារបាទបងប្អូនមើលទៅបាទហាប់ណែនតែម្ដងបាទគឺហាប់ណែនតែម្ដងហើយប្រភេទកម្រាលជើងវាគឺជាប្រភេទកម្រាលជើងក្រើមបាទបងប្អូនជន់អត់ល្អិលទេបាទកម្រាលជើងវាណាបាទហើយវាបំពាក់ទៅដោយម៉ូទ័រ400វ៉ាត់បាទនៅខាងក្រោយនេះក៏មានឈ្នាន់ជន់ដែរបងប្អូនណាបាទឈ្នាន់ជន់ហើយប្រភេទបូមវានេះគឺប្រភេទបូមប្រេងបាទខ្ញុំធានាជូនតែម្ដងបាទបូមនេះគឺបូមបដូរធំបូមប្រេងអាចទ្រទម្ងន់ចាប់ពី160គីឡូបាទចុះក្រោមបាទអញ្ចឹងបងប្អូនជិះគឺធុញធន់តែម្ដងបាទគឺកម្លាំងម៉ូទ័រខ្លាំង400វ៉ាត់បាទអញ្ចឹងនៅផ្នែកខាងក្រោយនេះបងប្អូនអាចចាក់សោប្រភេទសោឡុកក៏បានបាទនេះបងប្អូនអាចចាក់សោឡុកក៏បានដែរបាទជាប្រភេទសោឡុកកង់បាទនេះនេះរុនសោវាបងប្អូនណានេះរុនសោបងប្អូនអាចចាក់ចាក់វាទៅនៅពេលដែលបងប្អូនចូលផ្សារឬក៏ទៅណាអីបងប្អូនអាចចាក់ឡុកបានបាទបាទហើយបើសិនជាករណីបងប្អូនមិនចាំបាច់ចាក់ឡុកបងប្អូនអាចប្រើឡុកនៅតេឡេក៏បានដែរណា បាទដល់ពេលចុចដល់ប៉ុណ្នេះគឺវាឡុកតែម្ដងបងប្អូនណាហើយវាឡុកហើយវាវាវាសារ៉ែនគឺវាស្រែកទៀតបាទគឺប្រភេទកង់នេះគឺបច្ចេកវិទ្យាស្តង់ដារជប៉ុនបាទចេញឆ្នាំ2025បងប្អូនណាបាទគឺគុណភាពល្អមែនតើហើយចំពោះសាច់ពូកគឺអត់ដូចសេរីមុនទេបងប្អូនបាទសាច់ពូកគឺហាប់ក្រាស់បាទទាំងមុខទាំងក្រោយហើយប្រភេទកង់នេះយើងអាចតឡើងតម្លាក់កែបានទៀតបាទនេះជាប្រភេទកង់អាគុយសេរីចេញឆ្នាំ2025សម្រាប់បងប្អូនដែលមានតម្រូវការទិញឲ្យកូនកូនជិះហើយសម្រាប់បងប្អូនតម្រូវជិះទិញជិះទៅធ្វើការក៏ដូចជាជិះទៅផ្សារបងប្អូនអាចតាក់ទងបានបាទតម្លៃគឺអស់ទាស់តែម្ដងបងប្អូនយើងធានាពេញមួយឆ្នាំបាទអញ្ចឹងការរៀបរាប់ខ្ញុំមិនមានអីច្រើនទេខ្ញុំនឹងប្រកាសតម្លៃជូនបងប្អូនបាទសម្រាប់បងប្អូនដែលទិញកង់អាគុយមួយគ្រឿងគឺយើងមានមួកសុវត្ថិភាពមួយបាទហើយនឹងប្រភេទឆ្នាំងសាកវៃឆ្លាតហើយនឹងកញ្ចក់តែម្ដងបាទគឺយើង free តែម្ដងបាទហើយអ្វីពិសេសនោះក៏យើង free សេវាផ្ញើ25ខេត្តក្រុងជូនបងប្អូនបាទសម្រាប់បងប្អូនណាដែលអត់ទុកចិត្តអ្នកលក់ខ្លាចអ្នកលក់បោកបងប្អូនចាំអីវ៉ាន់ដល់ដៃសុំទូទាត់លុយក៏បានដែរបាទអញ្ចឹងសម្រាប់ហាងខ្ញុំគឺស្រួលបំផុតបាទអញ្ចឹងឲ្យតែអ្នកយកបេះដូងមកទិញគឺខាងហាងខ្ញុំគឺអត់ខ្លាចអ្នកទិញទេបាទអញ្ចឹងសម្រាប់បងប្អូនដែលតម្រូវការតម្លៃវាគឺបញ្ចុះពេញតែម្ដងបាទបញ្ចុះទៅដល់បងប្អូនចំណេញ30ដុល្លារណោះបាទតម្លៃវា270ណាបងប្អូនណាបាទតម្លៃវា275បាទតម្លៃវាហ្នឹងបាទតម្លៃវា275ហើយបញ្ចុះតម្លៃជូនបងប្អូនតែ245ទេនៅសល់តែ245ទេគឺអែមតែម្ដងបងប្អូនណាបាទតម្លៃវា275បញ្ចុះតម្លៃជូនបងប្អូននៅសល់245ដុល្លារបាទបងប្អូនមើលតែទឹកថ្នាំទៅខ្ចីញ៉ាញ់ភ្លឺរលោងប្រភេទបែកគេហៅថា auto color ទឹកថ្នាំនេះបាទតម្លៃវាបញ្ចុះតម្លៃនៅសល់តែ245ទេហើយខ្ញុំ free សេវាផ្ញើ25ខេត្តក្រុងបងប្អូនបាទនៅក្នុងនោះគឺយើងមានមួកមួយសុវត្ថិភាពបាទមួកមួយសម្រាប់ជូនជាកាដូទូសាវរីយ៍ហើយនឹងអឺអឺអឺឆ្នាំងសាកតែម្ដងបាទប្រភេទកង់នេះគឺយើងធានាពេញមួយឆ្នាំសម្រាប់បងប្អូនយកទៅប្រើប្រាស់មានបញ្ហាអីបងប្អូនអញ្ជើញយកមកវិញបាទអញ្ចឹងការរៀបរាប់របស់ខ្ញុំគឺលក្ខណៈពិសេសឆ្នាំ2025នេះគឺ update ខ្ពស់មែនតើមែនតើបងប្អូនណាបាទទី1ទៅលើបូមទី2ទៅលើកឡហ្វ្រាំងបាទទី3ទៅលើសាច់តួហើយនិងម៉ូទ័រតឡើងខ្ពស់ម៉ូទ័រ400វ៉ាត់ហើយទី5ទៅលើអរែងសាច់ពូកបាទសេរីមុនពូកស្ដើងស្ដើងឯងប៉ុន្តែឥឡូវពូកក្រាស់តែម្ដងបងប្អូនណាបាទចំពោះលបឿនវាចង់បញ្ជាក់ប្រាប់បងប្អូនថាមួលមកកប់បាទបងប្អូនមើលទៅបាទមួលមកកប់បាន45គីឡូបាទគឺញាក់សាច់តែម្ដងទី1បំពាក់ភ្លើង48វ៉លចេញទី2ម៉ូទ័រ400វ៉ាត់បាទកម្លាំងខ្លាំងបាទអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការទិញឲ្យកូនកូនជិះក៏ដូចជាបងប្អូនទិញជិះទៅផ្សារក៏ដូចជាបងប្អូននៅតាមស្រុកស្រែចម្ការជិះទៅផ្សារឬក៏ជិះទៅវត្តទៅវាអីបងប្អូនអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទនៅខាងលើក៏ដូចជា Telegram បាទតម្លៃបញ្ចុះទៅដល់ចំណេញទៅដល់30ដុល្លារសម្រាប់បងប្អូនដែលយកទៅហើយយើងមានមួកមួយសម្រាប់ជូនបងប្អូនទៀតបាទហើយមានសញ្ញោឆ្វេងស្ដាំទៀតបងប្អូនណាបាទខ្ញុំភ្លេចប្រាប់បាទមានសញ្ញោឆ្វេងស្ដាំទាំងមុខទាំងក្រោយគឺការពារសុវត្ថិភាពខ្ពស់មែនតែនសម្រាប់កូនកូនបងប្អូនយកទៅប្រើប្រាស់ជិះទៅផ្សារជិះទៅវត្តជិះទៅសាលាហើយឬក៏ជិះទៅរៀនគួរពេលយប់ប្រឡប់អីគឺភ្លើងការពារសុវត្ថិភាពពេញទំហឹងតែម្ដងបងប្អូនណាបាទហើយតម្លៃវាគឺយើង promotion បញ្ចិនបងប្អូនចំណេញទៅដល់30ដុល្លារក្នុងមួយគ្រឿងបាទតម្លៃពេញវាគឺ275បាទយើងបញ្ចុះតម្លៃនៅសល់តែ245ទេបងប្អូនណាហើយយើង free សេវាផ្ញើ25ខេត្តក្រុងជូនបងប្អូនទៀតបាទហើយសម្រាប់បងប្អូនណាដែលមិនទុកចិត្តបងប្អូនចាំអីវ៉ាន់ដល់ដៃសុំទូទាត់លុយជាមួយនឹងខ្ញុំក៏បានដែរបាទយើងមាន3ពណ៌សម្រាប់បងប្អូនច្រោះច្រោះបងប្អូនណាមានពណ៌ក្រហមបាទមានពណ៌ឈូកបាទមានពណ៌ផ្ទៃមេឃហើយនឹងមានពណ៌ខ្មៅអញ្ចឹងយើងមាន3ពណ៌4ពណ៌សម្រាប់បងប្អូនជ្រើសរើសបាទបងប្អូនស្រឡាញ់មួយណាក៏បានដែរខ្ញុំធានាជូនគឺទឹកថ្នាំ auto color មិនមែនប្រភេទទឹកថ្នាំស្អាប់ស្អាប់ទេបងប្អូនណាបាទហើយធានាជូនបច្ចេកវិទ្យាភ្លើងស្តង់ដារជប៉ុនបាទប្រើយូរមិនឡើងកម្ដៅមិនធាក់លបឿនទេបងប្អូនបាទ ចឹងខ្ញុំមិនមានអ្វីច្រើនទេគ្រាន់ជាការចែករំលែកជូនបងប្អូនតែប៉ុណ្ណោះហើយប្រសិនបងប្អូនចាប់អារម្មណ៍បាទបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទក៏ដូចជា Telegram នៅខាងលើបានបាទកុំភ្លេចណាបញ្ចុះតម្លៃ275បញ្ចុះតម្លៃជូននៅសល់តែ245ដុល្លារ free សេវាផ្ញើ25ខេត្តក្រុងជូនបងប្អូនសម្រាប់បងប្អូនដែលមិនទុកចិត្តបងប្អូនអាចអីវ៉ាន់ដល់ដៃសុំទូទាត់លុយក៏បានដែរបាទអញ្ចឹងបងប្អូនយកមកដកមក275ដកនឹង245បងប្អូនចំណេញបាន30ដុល្លារអីវ៉ាន់ទៅដល់ផ្ទះមានមួកមួយទុកជាអនុស្សាវរីយ៍ទៀតផងបាទវីដេអូនេះអរគុណច្រើនសម្រាប់បងប្អូនដែលគាំទ្រ Channel របស់ខ្ញុំអរគុណច្រើនពុកម៉ែបងប្អូនជនរៀបជាតិជនរួមជាតិទាំងអស់ដែលតែងតែគាំទ្រមកលើផលិតផលក៏ដូចជាសេវាកម្មជួសជុលក៏ដូចជាការលក់គ្រឿងប្រភេទកង់អាគុយផងដែរបាទអរគុណច្រើនសម្រាប់នៃការទស្សនាវីដេអូនេះបាទសូមគោរពជំរាបលាបាទ bye bye.